ថ្ងៃនេះដែរកូនទៅចេញធ្វើម្ហូបម្ដងទៀតហើយកូនទៅធ្វើម្ហូបអីគេចាំនាំខ្ញុំមើលបងប្អូនហ្នឹងហើយអញ្ចឹងម្ហូបថ្ងៃនេះគឺឆាផ្សិតផ្លែមន់គេនិយមហៅផ្សិតផ្លែមន់អញ្ចឹងណាតែនៅខាងបងប្អូនហៅអីអាហ្នឹងខ្ញុំមិនដឹងទេយើងហៅបែបផ្សេងផ្សេងគ្នាហ្នឹងហើយជាដំបូងយើងដាក់ទៅឆាខ្ទឹមជាមួយនឹងខ្លាញ់ឲ្យវារាងក្រហមខ្ទឹមតិចទៅហើយយើងដាក់ម្ទេសចូលដើម្បីឲ្យម្ទេសនឹងវាកាត់ក្លិនស្អាតឬអីចឹងណាព្រោះម្ទេសយើងអាចប្រែឲ្យវាតាមរសជាតិដែរអ្នកខ្លះអត់មានម្ទេសញ៉ាំបានចូលទេទឹកត្រីយើងអាចដាក់មួយស្លាបព្រាទៅតាមចំណូលចិត្តយើងចង់ប្រៃឬក៏សាបហើយនេះឆានេះយើងប្រើសាច់គោបើអ្នកណាគ្នាចង់ប្រើសាច់ជ្រូកឬសាច់មាន់ឬក៏សាច់បង្គាគ្រឿងសមុទ្រអីក៏បានដែរតែនេះយើងប្រើសាច់គោយើងដាក់ខ្នោទៅខ្នោបន្តិចទៅហើយនឹងស្ករ2-3ស្លាបព្រាទៅតាមយើងចង់បានរួចហើយយើងឆាបញ្ចូលគ្នាដើម្បីឲ្យសាច់គោនឹងរាងឆ្អិនហើយវាចូលជាតិគ្នាជាមួយនឹងគ្រឿងរបស់យើងទៅវាកាត់ស្អាតកាត់អីអញ្ចឹងណាបងប្អូនទឹកស្អាតយើងដាក់1ស្លាបព្រាហើយយើងកូរបន្តទៀតសាច់គោយើងបានសាច់គោស្រស់ស្រស់ល្អល្អមកយើងឆាវាឆ្ងាញ់ប្រេងខ្យល1ស្លាបព្រាដែរយើងអ្នកទាំងអស់គ្នាអាចមើលរូបខាងលើបានខ្ញុំដាក់រូបនៅខាងលើដែរអានេះម្រេចយើងដាក់ម្រេចទៅយើងចង់ឲ្យមានម្រេចច្រើនដាក់ច្រើនចង់ល្មមដាក់តិចល្មមទៅតាមចំណូលចិត្តរបស់យើងព្រោះថាចំណូលចិត្តរបស់មនុស្សយើងអ្នកៗវាផ្សេងផ្សេងគ្នានេះសិតផ្លែមន់យើងហាន់វាចំណិតប្រហែលជាប៉ុណ្ណឹងមកបងប្អូនចេះហាន់ហើយដូច្នេះខ្ញុំមិនចាំបាច់ធ្វើពីរបៀបហាន់ឲ្យមើលទេណាណាឆាក្រឡប់ឆាក្រឡប់ក្រឡាន់ក្រឡប់ក្រឡាន់អញ្ចឹងទៅចាប់ផ្ដើមកំណងគួរឲ្យចង់ញ៉ាំបណ្ដាបណ្ដាអ្នកណាគ្នាសម្រាប់គ្រឿងផ្សំយើងអាចកែច្នៃទៅតាមចំណូលចិត្តរបស់យើងគ្រឿងផ្សំយើងអាចចូលអ្នកខ្លះចូលចិត្តរសជាតិប្រៃចូលចិត្តផ្អែមចូលចិត្តអីអញ្ចឹងទៅហើយបើយើងគិតថាយើងភ្លក់ទៅវានៅស្ទើរអីយើងថែមទៀតទៅសំខាន់យើងដឹងថាយើងធ្វើមិនមុនមិនក្រោយអញ្ចឹងណាកូនតើយើងធ្វើដូចជាចំណែងណាមើលទៅនេះស្លឹកខ្ទឹមស្លឹកក្រឹមស្លឹកខ្ទឹមយើងអត់ចោលទេយើងហាន់វាតិចយើងរោយពីលើនៅពេលដែលយើងនៅពេលដែលវាឆ្អិនណាចាំយើងរោយហើយបានពេលយើងបិទភ្លើងតែម្ដងកុំឲ្យស្លឹកខ្ទឹមនឹងឆ្អិនពេកចាប់ដាំដួសដាក់ចានហើយដួសដាក់ចានហើយយើងមើលទៅមិនដែរបងប្អូនកំណងដែរតើបាយមួយចានមកមិនចាក់ចានតិចទៀតទៅពិសេសអស់ចាហ្នឹងហើយបងប្អូនអាចឆ្លៀតពេលយើងដូចថារៀនធ្វើម្ហូបឲ្យបានច្រើនទៅយើងវាចេះធ្វើចិត្តប្តីអញ្ចឹងណាឬក៏ប្រុសយើងក៏អាចចេះធ្វើដែរទៅកុំឲ្យបបាក់ប្រែប្រពន្ធអី